បន្ទាប់ពីសហរដ្ឋអាមេរិករារាំងសេចក្តីសម្រេចដាក់អំពាវនាវឲ្យមានបទឈប់បាញ់មនុស្សធម៌ភ្លាមៗនៅតំបន់ហ្គាហ្សាប្រធានាធិបតីទួរគីលោករីកាប់តាយីបអឺដូហ្គានបានរិះគន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហៅកាត់ថា UNSC ដោយបញ្ជាក់ថាស្ថាប័ននេះបានខ្លាយជាអ្នកការពារអ៊ីស្រាអែលព្រោះតែឥទ្ធិពលរបស់ទីក្រុងវ៉ាស៊ីនតោនហើយសេចក្តីបើកំពុងគ្រុតទទួលយកធម្មពលជាមួយគ្រុតលោកអឺដូហ្គានបានសង្កត់ធ្ងន់ក្នុងសន្ទរកថានៅឯព្រឹត្តិការណ៍ទិវាសិទ្ធិមនុស្សពិភពលោកក្នុងទីក្រុងអ៊ីស្តង់ប៊ុលកាលពីថ្ងៃអាទិត្យទី10ខែធ្នូថាដោយសារការវេតូរបស់សហរដ្ឋអាមេរិកនោះហើយទើបគ្មានសេចក្តីសម្រេចណាមួយកើតឡើងវាជារឿងចាំបាច់ណាស់សម្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលត្រូវតែកែតម្រង់ដោយសម្ដែងការខកចិត្តនៅ UNSC លោកអឺដូហ្គានបាននិយាយថាថ្វីបើទូគីជាសម្ព័ន្ធមិត្តអង្គការ NATO របស់សហរដ្ឋអាមេរិកក៏ដោយប៉ុន្តែយើងបានបាត់បង់ក្តីសង្ឃឹមនឹងការរំពឹងទុកចំពោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៅហើយលោកអះអាងថាចាប់តាំងពីថ្ងៃទី7ខែតុលាមកនៅពេលកងកម្លាំងការពារអ៊ីស្រាអែលហៅកាត់ថា IDF បើកការវាយប្រហារលើតំបន់ហ្គាហ្សាដើម្បីសងសឹកទៅនឹងការវាយលុកដោយក្រុមប្រដាប់អាវុធប៉ាឡេស្ទីនហាម៉ាសដែលបានសម្លាប់មនុស្សយ៉ាងតិច1200នាក់ UNSC ដែលធ្លាប់តែមានបេសកកម្មបង្កើតសន្តិភាពពិភពលោកនោះបែរប្រែក្លាយជាអ្នកការពារអ៊ីស្រាអែលទៅវិញរដ្ឋបាលអ៊ីស្រាអែលដែលមានការគ្រប់គ្រងឥតងាករេពីប្រទេសលោកខាងលិចកំពុងប្រព្រឹត្តអំពើខុសខើនឹងការសម្លាប់រង្គាលនៅហ្គាហ្សាយោងតាមក្រសួងសុខាភិបាលហ្គាហ្សាចំនួនមនុស្សស្លាប់ដោយសារសកម្មភាពរបស់អ៊ីស្រាអែលក្នុងរយៈពេល2ខែចុងក្រោយនេះមានប្រមាណ 17,700 នាក់ខណៈ 48,800 នាក់ផ្សេងទៀតបានរងរបួសបន្ទាប់ពីការដួលរលំនៃការផ្អាកបាញ់មនុស្សធម៌រយៈពេលមួយសប្តាហ៍ជាមួយក្រុមហាម៉ាសអ៊ីស្រាអែលបានបន្តការវាយលុកយោធារបស់ខ្លួនជាថ្មីនៅតំបន់ហ្គាហ្សាកាលពីថ្ងៃទី1ខែធ្នូក្រោយមកសហរដ្ឋអាមេរិកបានវេតូសេចក្តីសម្រេចរបស់ UNSC សម្រាប់បទឈប់បាញ់មនុស្សធម៌ជាបន្ទាន់មួយកាលពីថ្ងៃសុក្រធ្វើឲ្យការបោះឆ្នោតនៅក្នុងក្រុមប្រឹក្សាដែលមានសមាជិក15រូបទទួលបានសម្លេងគាំទ្រ13ទល់នឹងសម្លេងប្រឆាំងមួយចំណែកចក្រភពអង់គ្លេសអនុប្រវត្តិ